để xe này được lư bật lư tự đó à à bây để xe mà ơi lư này bà ơi chỉ ban mà nước anh xem chân mình thà nô non phèn mà đón chân sầm rạch chặt ban làm mồi nâng à vô từng pi bàn và nâng về focus ắt ắt mà biển này bà ơi chỉ bát má anh đi slide ấy thế nè mờ mờ so thế còn mờ một thôi mà một thôi mà đang về bây giờ cùng prao slide chứ bà ta prao slide plung slide thằng lần việc chọn tàu bình vậy mình thuê hôm vừa cái nó bình yên tham mê rầm nâng chân dân mắc cả anh tịch rì kệ rì ya nạ ma sạ ca thvai bong kôm nây nhóm pra kạ rô na cho miên đal pra phi ong nông pra ong chia pra ra hòn đa pra sa truông tra đăng nữ nhây ya thô đại bà bây châm buông bà ân ếch miên kru a cha na bà đau bà ân lai chim riệp nè riêng tam phê phong thà thma ban
bà cát ăn là bông muối nó lơ phết đã mê điên bà đã chạy nắng tăng bị đàm là hột mà chỉ photo chẳng bà chẳng bàn mê điên bị đàm máu chạy nó lơ phết cái lại photo cái lại rụp hiệp nắng vô ăn là bông bà đã chạy xe một bát nắng miền nơi tin nắng tăng ọ tăng bị tập bộ tìm mùi màu hột đó tì hà sập mùi á hà sập hay nâng chân sắc xa bị đau mà vĩnh nghề đó cho tập nông YouTube à, nông YouTube nâng bàn upload xa lần vĩnh dân bài số đấy nè này skip chân này chia homework ngày muốn នៅក្នុងសាលាយតនបច្ចយាភាសាសម្ផស្សកើតមានព្រោះនឹងបច្ច័យគឺអាយតនៈ6អញ្ចឹងអាយតនៈ6កាលណានិយាយពីអាយតនៈ6ភាគច្រើននិយាយតែពីខាងក្នុងឯងតែបើនិយាយដោយទាំងក្រៅផងច្រើននិយាយសរុបទៅ12ចំណាំអញ្ចឹងណាកាលណានិយាយតែពីអាយតនៈ6អាយតនៈ6ហ្នឹងគឺអាខាងក្នុងហ្នឹងឯងចំណាំអញ្ចឹងបងនឹងអច្ឆតកាយតនៈនេះអច្ឆតកៈហ្នឹងគឺខាងក្នុងមកពីអច្ឆតកៈនឹងអាយតនៈភ្ជាប់សអាមកទៅជាអច្ឆតកាយតនៈហ្នឹងទី1គឺចក្ខុសម្ផស្សការប៉ះផ្ទប់តាមផ្លូវភ្នែកហ្នឹងកើតឡើងព្រោះតែមានចក្ខុយតនៈហ្នឹងគឺព្រោះតែមានភ្នែកហ្នឹងតែមកណាការប៉ះផ្ទប់តាមផ្លូវតិចសោតសម្ផស្សកើតមានព្រោះមានតិចសោតយតនៈនេះណាហើយឃានសម្ផស្សការប៉ះផ្ទប់ក្លិនកើតឡើងព្រោះតែមានឃានយតនៈគឺចមោះហ្នឹងហើយជីវហាយជាវហាសម្ផស្សកើតមានព្រោះកាយយតនៈជាបច្ច័យកាយសម្ផស្សកើតមានព្រោះមនយតនៈជាបច្ច័យហ្នឹងតាមពើកន្លែងនេះថ្មអត់តាន់បានកាយខ្សែខ្វះមួយសព្ទាមុនណាកន្លែងនេះហ្នឹងខ្វះហាកន្លែងមនោប៉ុន្តែនៅក្នុងពេលបរៀនថ្មបានកាយរួចហើយហ្នឹងហើយក្នុងនេះស្មាតតាមបានកាយខ្ញុំស្មាតកាយក៏ដឹងហ្នឹងហើយបាទនេះនេះកន្លែងបល័យនេះចក្ខុញ្ចបដិច្ចរូបេចឧបចតិចអចក្ខុវិញ្ញាណੰតណੰហ្នឹងហើយចក្ខុវិញ្ញាណយើងឲ្យដឹងថាពាក្យហ្នឹងវាចេញពីតណ្ហាផងហ្នឹងចក្ខុវិញ្ញាណរមែងកើតឡើងឧបចតិនេះហ្នឹងហើយអបដិច្ចនេះព្រោះអាស្រ័យចក្ខុបើយើងប្រែតាមបាលីវាមានចក្ខុចក្ខុងពាក្យចក្ខុញ្ចនេះមកពីចក្ខុងនិងចក្ខបើយើងសេះដាច់ពីគ្នាដាក់ស្រអំពីលើបើយើងសេះដាច់ពីគ្នាដាក់សអំពីលើហើយនឹងអសចរដូចកន្លែងនេះចឹងណាចាក់ខុងចាក់ប៉ុន្តែក្បួនបល័យគឺផ្លាស់អាស្រអំហ្នឹងហាថនិកហិតហ្នឹងមកជាញោហើយយកចរមកដាក់ខាងក្រោមទៅជាកចាក់ខុញចាក់ស្មើនឹងចាក់ខុងចាក់ហ្នឹងចាក់ខុងចាក់ហ្នឹងមានន័យថាភ្នែកផងរូបេចាក់រូបផងបានយើងប្រែសម្រួលសេចក្តីថាចក្ខុនឹងរូបហ្នឹងចក្ខុវាប៉ះគប់នឹងរូបហ្នឹងហើយបានមកកន្លែងនេះវិញនេះតណ្ងនេះប្រែថា3សង្កតៈហ្នឹងគឺវាប្រជុំគ្នាហ្នឹងហើយភាសានេះឈ្មោះថាភាសាបានយើងប្រែសម្រួលមកថាការប្រជុំនៃធម៌3គឺវត្ថុអារម្មណ៍ហើយនឹងវិញ្ញាណហៅថាភាសាហ៎ណាយល់ហើយហ្នឹងហើយហ្នឹងហើយ
นี่ยแปลยังแปลเลยเนี่ยจักขวิญญาณเราไม่ประกอบลังปรุหัสไรจักขวประสาทปะตุบนังรู้ปะอารมณ์การประชุมทั่วไปคือนั่งการประชุมแปลอิสระบานในผู้สังกัดแต่ไกลนี่จะกิจยาสามมันไอแปลแต่กาบานเนี่ยวันนี้แปลโยสิกได้อิสระบานเนี่ยนะนั่งวันใหญ่ประสังกัดแต่อารมณ์เวรูปรวมนั่งวันนี้ยังแปลยนในการประชุมทั่วไปคือจักขวประสาทรูปารมณ์นั้นจะเข้าวิญญาณใบนั้นเวกาลังหาท้าภาษาภาษาเจตสักการประชุมในโทใบกาลังเพียวแบบมุ่ยในการประชุมธรรมะจังตมรูปในธรรมะนักนองอาบิทอมเราเจียงนี่ตีมุ้ยจะกบสาตรูปให้นังรูปปาร้อมให้นังจะเข้าวิญญาณในบรรยากาศล่างอากาศประจุมในโถใบนังกาศล่างโปร่งคณีปะคณีนังหาตาภาษาเดี๋ยวแล้วทบไปวัดทออารมณ์ให้นั่งวิญญาณนั่งให้ดอละติปีเนี่ยสาวตะประสาทสาวตะประสาทนั่งก็จะมาดอละอีดรัมเนี่ยนั่งดูสกอร์นั่งอะไรเนี่ยเมนี่เมนคราเลยนั่งให้มันเรื่องตะใบอย่างตอนนี้นึกว่าจะเจี๋ยละอ้อนี่ก็จะดับเลยเลยได้นั่งนี่ฮะอีดรัมเนี่ยนั่งดัตขนงนั่งไงนั่งไงนั่งไงนี่อีดรามอะดิสโก้นั่งไรเนี่ยนั่งไงวิญโยโยไปสลายม้าตึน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 นั่งไงนั่งไงรวยไฮสาวตะวิญญาณก็กาลังตันนังลือสลายนั่งไงการประชุมในโถใบนั้นปากเนี้ยนั้นหาตาภาษะนั่งไงเห็นไหมมันยังเบื่อใจตามไปเลยเหมือนนั่งท่าสาวตะวิญญาณนี่เราเองกาลังปรุหัสไรสาวตะประสาทนี่ปักตุบจมูกนั่งสำเร็จคือสัตย์เตียรอมเห็นไหมการประชุมในโทใบนั่งเองคือวัดเถาะนี่ประสาทนี่จะวัดเถาะประสาทรูปนี่จะวัดเถาะวัดเถาะรูปเห็นไหมให้นั่งอารอมคือสำเร็จนี่ให้นั่งสาวตะวิญญาณนั้นการประชุมในโถใบนั้นหาทับภาษาจับบ้านนะบ้านคลาสนั่งนั่งตามจมอกเวียนจังไหนจมอกแต่ทงคลั่นเหม็นร่นจมอกนี่เตะเนี่ยเนาเนี่ยเนากรองพันเองที่เตะเนี่ยตันนังตันนังเวียนเมียนโดยรวมตุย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 เนี่ยแคลมเอาเนี่ยไปคลันตอนนั้นไปป่านนั่งตะโคจะนั่งแรงทุ่งคลันหน่อยจะหมอกสะอาดตัวไก่จะหมอกลังผู้ไม่เคยเลยดังแต่เนี่ยได้ออกคลันนั่งเมียนเนี่ยคลันแรงดังคลันหัดไอ้ก็มันดังอ่ะซอยไอ้ก็แรงดังเลยคือไปโคจะตอนนั้นเนี่ยเราของพันเองติดจังไรนั่งเชียร์เคียนเนี่ยประสาทตัวรู้เป็นไรไม่ทำไหมเคียนนั่งจะปัจจะรูปจะอุปจิตเตตันนังสังกเตภาษาเออเคนวิญญาณังวิเดตนั่งไงคือเคนวิญญาณเราเมงปรากฏหลังหรือก็เราเมงกาหลังปรุอาศัยเนี่ยเคนวัตถุเนี่ยนั่งเคนภาษาตรูปหรือก็เคนวัตถุนั้นปะตุบจมูกนั่งคลันไปโจตัดดอนนั่งละหมอนน่ะก่อนเทอรอมนั่งโจตัดดอนนั่งให้ก็การขึ้นนั่งวิ่งเงียนน่ะการประชุมในทบใบนั่งไอ้ชั่วตาภาษะนั่งภาษะสัตภาษะก็เป็นแต่บางกิสุทัตตาภาษะนั่งนึกขนม
ខៀននៅវត្ថុឬក៏នៅក្នុងក្លិនឬក៏នៅក្នុងខៀននៅវិញ្ញាណភាសាហ្នឹងបើសួរចឹងវាប្រជុំគ្នាមែនហើយប៉ុន្តែវាកើតអាស្រ័យនឹងវាសម្បយុត្តជាមួយនឹងអាណាជាមួយខៀននៅវិញ្ញាណហ្នឹងហ្នឹងពោលភាសាជាចេតសិកខៀននៅប្រាសាទនឹងជាខៀននៅវត្ថុនឹងឯងហ្នឹងខៀននៅប្រាសាទកាលណាគេនិយាយថាខៀននៅប្រាសាទមានន័យថាវាមានលក្ខណៈស្រូបទាញក្លិនអញ្ចឹងមិនលក្ខណៈដកដង្ហើមចូលទេណាគឺវាលក្ខណៈស្រូបទាញក្លិនក្លិនមិនមែនខ្យល់ទេណាហ្នឹងក្លិនជាភាវៈរូបមួយជាសភាវៈរូបមួយផ្សេងក្នុងខ្យល់អត់មានក្លិនទេប៉ុន្តែខ្យល់វានាំក្លិនមកហ្នឹងហើយព្រោះភាសាជាចេតសិកវាជាសហជាតធរសហជាតធរបើទាំង3ហ្នឹងហៅថាសហជាតធរកើតព្រមគ្នាណាអាចនិយាយថាបានកើតព្រមគ្នាប៉ុន្តែមិនមែនកើតមិចចូលគ្នាទេអត់មិចចូលគ្នាទេហ្នឹងហើយហ្នឹងព្រមគ្នាថាតសហជាតិដល់អាសម្បយុត្តមិចដូចចានហើយនឹងសម្លអញ្ចឹងណាគ្រឿងគ្រូ ingredients វាមិចចូលគ្នាហើយនៅក្នុងចានមួយប៉ុន្តែវាមិនអាចមិចចូលចានទេចានដូចជារូបនេះអញ្ចឹងដូចជាខៀនវត្ថុអញ្ចឹងប៉ុនសួរថាវានៅមួយគ្នានៅមួយគ្នាសម្លមួយចានអញ្ចឹងចាននិងសម្លនៅមួយគ្នានៅមួយគ្នាប៉ុនមិចចូលគ្នាអត់ទេ but ingredients grocery នឹងអំបិលប្រហុកស្ករនឹងវានៅមួយទឹកនឹងមួយគ្នាចិត្តដូចជាទឹកហើយនឹងជាតសឹកដូចជាគ្រឿងផ្សំនឹងវាមិចចូលគ្នាហើយវានៅក្នុងចានតែមួយយល់ទេហ្នឹងហើយហ្នឹងហើយអញ្ចឹងបើគេសួរថាតើជាតិប្រៃនឹងជាតិប្រៃដូចជាភាសាហ្នឹងវាមិចចូលជាមួយនឹងទឹកឬក៏មិចចូលមួយចានមួយទឹកហ្នឹងហើយដូចគ្នានឹងភាសាហ្នឹងគឺវាសម្បយុត្តជាមួយចិត្តនៅក្នុងចិត្តមិនយើងហៅថានៅក្នុងចានគឺជារូបភាពនៅក្នុងចានអញ្ចឹងពន្ធិតពិតវានៅក្នុងទឹកយល់ទេហ្នឹងហើយចឹងបាននៅក្នុងហ្នឹងថាសម្ដៅដល់ភាសាចេតសិកនៅក្នុងខៀនវិញ្ញាណមិននៅក្នុងភាសាទរូបទេតែវាអាស្រ័យភាសាទរូបទៅកើតឡើងនឹងដូចសំឡងមួយចានអញ្ចឹងអំបិលហ្នឹងវានៅក្នុងទឹកតែអាស្រ័យចានទៅវារក្សាបានហ្នឹងហើយហ្នឹងហើយហ្នឹងកន្លែងជីវហានញ្ចៈជីវហញ្ចៈហ្នឹងមែនជីវហានញ្ចៈជីវហញ្ចៈកន្លែងជីវហានញ្ចៈជីវហានញ្ចៈជីវហញ្ចៈណាបើជីវហានឹងវាជាឆាត់ថៃវិផត់ផ្សេងមានន័យថារបស់អណ្ដាតរបស់អីវិញដល់ជីវហញ្ចៈជាទុតិយវិផត់ជា object ជា object បដិច្ចៈជា object ហ្នឹងជា object ទេជីវហញ្ចៈបដិច្ចៈរៈសេណាចៈឧបច្ចតិជីវហាវិញ្ញាណឹងតនឹងសង្កតិភាសោឃើញទេជីវហាវិញ្ញាណរមែងកើតឡើងនេះឧបច្ចតិនេះបដិច្ចៈព្រោះអាស្រ័យនៅអណ្ដាតផងអណ្ដាតគឺជីវហាប្រសាទហ្នឹងហើយហ្នឹងហើយនឹងរស់រក្សារមណាអញ្ចឹងការប្រជុំនៃធម៌3ហ្នឹងឯងគឺវត្ថុនេះហ្នឹងហ្នឹងជីវហាសន្តជីវវត្ថុហ្នឹងរក្សេគឺអារម្មណ៍នៅរក្សាអារម្មណ៍ហើយនឹងជីវហាវិញ្ញាណនឹងឯងឈ្មោះថាភាសៈហ្នឹងហើយអញ្ចឹងមានន័យថា
វាទល់ដល់គ្រប់គ្រឿងវាបានហៅថាសម្លម្ចានណានឹងយល់សឹងទាំងអស់ហើយយល់តែមួយទេយល់សឹងទាំងអស់ហើយណាហើយការបដិបត្តិពធប្រចាំថ្ងៃហ្នឹងគឺតាមដានអានឹងឯងដែលអាត្មាចង់ឲ្យមនុស្សច្រើនណាស់សម័យពពុទ្ធសម្រេចមគ្គផលដោយសារតាមដានអានឹងឯងមិនតាមដានគេទេតាមដានអានឹងឯងអានឹងនៅណានៅនេះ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 ជាផ្លូវបញ្ចប់កន្លែងហ្នឹងហ្នឹងអាទ្វារ6ហ្នឹងឯងពួកយើងដើរដំណើរតាមមើលខាងក្រៅវាអត់ចប់ទេតើមើលអាហ្នឹងបានចប់តាមកាយកាយគឺសំដៅទូទាំងកាយទាំងអស់តាំងពីចុងគល់សក់មានចុងសក់ឯងច្រឡំគល់សក់ទៅដល់បាតជើងកន្លែងណាក៏ដោយឲ្យតែអាចទទួលក្តៅត្រជាក់ទន់រឹងឈឺថ្កាត់ឬក៏សុខស្រួលបានជាកាយវត្ថុឬក៏កាយប្រសាទហេតុអីមានចាំថាហេតុអីពេលខ្លះហៅថាកាយប្រសាទជាងគេហៅថាកាយវត្ថុកាលណានិយាយថាកាយវត្ថុមានន័យថាវាជាទីកើតនៃកាយវិញ្ញាណសំដៅអញ្ចឹងយកជាវត្ថុនឹងស្មើនឹងកន្លែងកន្លែងជាទីកើតនៃវិញ្ញាណហៅថាវត្ថុអញ្ចឹងភាសាតរូ5ហ្នឹងចក្ខុវត្ថុសោតវត្ថុឃានវត្ថុជីវហវត្ថុកាយវត្ថុហតយវត្ថុអញ្ចឹងកាលណានិយាយថាវត្ថុមានន័យថាវាជាទីតាំងជាទីកន្លែងនៃការកើតឡើងរបស់វិញ្ញាណហ្នឹងជារូបប៉ុន្មានលើស្មើសួរថារូបប៉ុន្មានដើរតួជាវត្ថុរូបប៉ុន្មានមិនមែនវត្ថុអីខ្លះហ្នឹងហើយឈ្មោះដើមហ្នឹងចក្ខុប្រសាទរូបឃានប្រសាទរូបជីវហាប្រសាទរូបកាយប្រសាទរូបហតយវត្ថុអើមិនអត់ជីវហាវត្ថុមួយទៀតជីវហាប្រសាទរូបកាយប្រសាទរូបនិងហតយវត្ថុរូបអាកាហតយហតយហ្នឹងអត់ឈ្មោះថាប្រសាទទេហ្នឹងហៅថាហតយវត្ថុរូបតែម្ដងពួកវាអត់ប៉ះជាមួយនឹងរូបខាងក្រៅពោះឈ្មោះថាប្រាសាទវាទល់តែសភាពថ្លាដែលអាចស្រូបទាញរូបបានហៅថាប្រាសាទតរូបនេះចក្ខុប្រាសាទតរូបធានប្រាសាទតរូបដល់ហតយៈមួយអត់មានឈ្មោះថាហតយៈប្រាសាទតរូបទេពួកអីវានៅក្នុងវាមានទៅប៉ះក្លិនប៉ះស្អីវាមានន័យថាវាអត់មានសភាពទៅប៉ះជាមួយនឹងរូបស្អីបានទេបានហៅថាហតយៈរូបឬក៏តល់បានទេអាវត្ថុរូបខាងក្នុងនេះឧទាហរណ៍ថាឥឡូវចិត្តកំពុងគិតដល់ទីក្រុងភ្នំពេញអញ្ចឹងចិត្តដែលគិតដល់ទីក្រុងភ្នំពេញសួរថាតើបេះដូងយើងទៅប៉ះភ្នំពេញតាមណាយល់ទេតែបើប្រសាទរូបខាងក្រៅនេះភ្នែកវាទល់ទៅរូបនឹងមកប្រកបតែហ្មងមកប្រកបមួយភ្នែកហ្នឹងហ្មងតើហួសវិស័យហើយតើហួសចក្ខុវិស័យហើយវាលែងឃើញមើលឥឡូវភ្នែកហៅថាវិស័យរូបអាហ្នឹងរូបដែលមកប្រកាសហ្នឹងហៅថាវិស័យរូបមានន័យថារូបក្នុងវិស័យដែលអាចស្រូបទាញបានហៅថាវិស័យរូប7ហ្នឹងមានរូបារម្មណ៍សត្តិរម្មណ៍កន្ធារម្មណ៍រសារម្មណ៍ផដ្ឋពីរម្មណ៍រូប7ហ្នឹងហៅថាគោចរៈរូបឬក៏វិស័យរូប5ប៉ុន្តែដែលផដ្ឋពៈបែងជា3ដីភ្លើងខ្យល់កន្លែងហ្នឹងច្រឡំទៅហ្នឹងឯងហ្នឹងអញ្ចឹងរូបអា5ហ្នឹងវាចែកអញ្ចេះទៀតវាមានរូបឆ្ងាយវាមានរូបចិត្តរូបចិត្ត3រូបឆ្ងាយ2ដឹងបានពីយ៉ាងណាដូចជារូបបារម្មបើញុកដល់ភ្នែកមកអត់ឃើញទេតើឃ្លាតពីភ្នែកបន្តិចបានមើលឃើញហ្នឹងណាទូរេរូបរូបឆ្ងាយតិចអញ្ចឹងដែរបើញុកភ្លុចទៅដល់ហ្នឹងអញ្ចឹងមកលែងលឺហើយដល់សំឡេងមកពីយ៉ាងណាតែបើបីនេះតាមច្មោះតាមដាតតាមកាយទល់ប៉ះហ្មងទៅដល់ហ្មងហ្នឹងហើយក្លិនទៅចូលដល់ច្មោះហ្មង
ល្មក់មកកំប៉ុងប៉ុណ្ណឹងតែខ្លុំបេជិតកុំឲ្យចេញមកអត់ធំក្លិននេះដូចពោះយើងសិតតែมันស្អាតតែប៉ុន្តែវាអត់ចេញមកមានធំអីធ្លាយម្ដងម្ដងមិនដឹងមែនអត់ហ្នឹងហើយអញ្ចឹងអានិយាយទៅចេះតែបែកទៅចង់ឲ្យយល់ចង់ឲ្យយល់ថាហេតុអីបានហៅថាប្រសាទរូបប្រសាទរូបហ្នឹងទល់វាអាចប៉ះជាមួយនឹងអារូបខាងក្រៅនឹងបានណាថាប្រសាទរូបយល់ទេដល់តែអហតយវត្ថុនេះជាទីអាស្រ័យនៃចិត្តដែរតែមិនហៅថាប្រសាទព្រោះអីវាប៉ះមួយរូបមួយអីអត់បានទេវាគ្រាន់តែជាទីកើតឡើងនៃចិត្តប៉ុណ្ណោះហើយចិត្តគិតអីគិតទៅឥឡូវយើងគិតទៅដល់ភ្នំពេញមានរូបយើងនោះបើកចំហឲ្យមើលពេញមកអត់ទេមែនទេអត់មានទេហ្នឹងហើយអាហ្នឹងឯងដែលកលែងព្រះអង្គថាទូរាំងកមាំងចិត្តត្រាច់ទៅកាន់ទីឆ្ងាយបានដោយសារអាចិត្តដែលនៅក្នុងហតយៈហ្នឹងតែបើអាចិត្តនោះច្មោះនោះអីនេះវាអត់ឆ្ងាយទេអាហ្នឹងដឹងអារម្មណ៍ឆ្ងាយបានទេហ្នឹងដឹងតែចិត្តចិត្តទេកាយវិញ្ញាណដឹងអារម្មណ៍ចិត្តជីវហេវិញ្ញាណក៏ដឹងអារម្មណ៍តែចិត្តចិត្តដល់ប៉ះដាតមកបានដឹងឃានវិញ្ញាណអញ្ចឹងបានថាដល់យើងរៀបបំបែកឲ្យខ្ទេចទៅបានយើងយកទៅជាន់ពាក្យព្រះអង្គថាបងថាចិត្តជាធម្មជាតិត្រាច់ទៅកាន់ទីឆ្ងាយបញ្ជាក់ថាដឹងអារម្មណ៍បានឆ្ងាយបើយើងផ្ទន់ព្រះអង្គថាហើយជាប់អាជីវហាវិញ្ញាណកើតនឹងដាតនឹងដឹងឆ្ងាយស្អីវាដល់មកដល់ដាតបានដឹងនឹងត្រូវដឹងបំណងថាទៅព្រះអង្គសំដៅយកអីគេគឺសំដៅដល់មโนវិញ្ញាណពួកមโนវិញ្ញាណដែលវាគិតរឿងឆ្ងាយឆ្ងាយទៅឯណាក៏វាគិតបានដែរគិតទៅដល់អាមេរិកគិតទៅដល់ប្រាំងគិតទៅដល់គេនិយាយថាអង្គតតិចម្ដាលទៅក៏បានសម័យហើយដឹងថាស្អីស្អីទឹកកកចេះចេះប៉ុណ្ណឹងថាស្អីទេយល់ហ្នឹងអញ្ចឹងនៅពេលនិយាយបើយើងស្ដាប់ចង់បានប្រយោជន៍ក៏មានគំនិតអវិជ្ជមានច្រើនពេកត្រូវព្យាយាមយល់ថាតើគេចង់សំដៅរឿងអីបើយើងកាន់តែផ្ទាន់កាន់តែពាកចេះចេះផ្ទាន់នោះវាមិនជាប្រយោជន៍ស្អីផងយើងវាបាត់អាចិត្តចង់ចេះចង់ដឹងទៅដល់គោលបំណងរបស់អ្នកនិយាយបារាយវាស្ទះអាគំនិតទៅទាស់របស់យើងហ្នឹងវាទៅជាស្ទះមិនឲ្យយើងយល់ដល់បំណងដើមឯងហ្នឹងហើយចិត្តហ្នឹងមានល្អស្អីអាចិត្តហ្នឹងហ្នឹងសើចំអកបជិះបជួសអីចឹងទៅឧទាហរណ៍ព្រះអង្គអរិគេហៅថាអនុលោមន័យឬក៏ន័យសន្និមត្តឧទាហរណ៍ដូចយើងបើកឡានអញ្ចឹងឡានវ៉ាយើង view យើងនិយាយថាឡាននេះសាហាវណាឡាននេះច្រឡើមឡានចេះច្រឡើមតែយើងយល់ទេយល់ថាអ្នកបើកទៅវាច្រឡើមមែនឡានទេហ្នឹងហីឡាននេះលឿនដល់ថាមែនទេបើយើងព្យាយាមយល់ពីបំណងអ្នកនិយាយវាមានអីបញ្ហាសោះដូចផ្ទះអញ្ចឹងអញធុញផ្ទះនេះឡូឡាដល់ផ្ទះផ្ទះហ្នឹងផ្ទះឯណាចេះឡូឡាមនុស្សតាតែបើព្យាយាមយល់បំណងបន្តិចរបស់អ្នកនិយាយមនុស្សហ្នឹងកើតសេចក្តីល្អក្នុងចិត្តបាត់ហើយឬក៏យើងអាចសម្រួលថាងគូនិយាយពាក្យអីបេះដូងជាអ្នកកែតម្រូវឲ្យมันកើតសត្រូវណាឧទាហរណ៍ថានិយាយអញ្ចឹងស្ដាប់បានហើយប៉ុន្តែប្រសិនបើយើងនិយាយថាអ្នកបើកឡាននេះអត់មានសុជីវធម៌សោះបើនិយាយអញ្ចឹងព្រោះជាងនេះមនុស្សជាអ្នកកែលម្អមែនតែនប៉ុន្តែមើលមនុស្សអត់មែនជាអ្នកកែលម្អគឺមនុស្សភ្ញាច់ចុះភ្ញាច់ឡើងភ្ញាច់ចុះអញ្ចឹងហើយមើលមុខគ្នាមិនត្រង់ទេបង្កើតតែបញ្ហាខ្វះអីអាពាក្យល្អល្អដែលយើងអាចកែគ្នាបានហ្នឹងឥឡូវយល់ហើយណាម៉េចបានហៅថាវត្ថុម៉េចបានហៅថាប្រសាទរូបតែមួយតដែលចក្ខុប្រសាទកាលណាចក្ខុប្រសាទមានន័យថាវាអាចប៉ះនឹងរូបខាងក្រៅបានបានហៅថាចក្ខុប្រសាទប៉ុន្តែពេលដែលហៅថាចក្ខុវត្ថុវាអាចជាទីអាស្រ័យនៃចក្ខុវិញ្ញាណមានន័យថាវិញ្ញាណកើតអាស្រ័យវានឹងបានបានហៅថាវត្ថុផ្សេងដោយពាក្យក៏ផ្សេងដោយន័យតែវត្ថុតែមួយយល់ទេហ្នឹងបើហេតុយវត្ថុអត់មានឈ្មោះប្រាសាទទេឈ្មោះថាវត្ថុត្មងព្រោះវាអត់ប៉ះនឹងរូបណាកើតទេ
ចាំខន្ចាំពាក្យជាកន្លឹះថាដែលថាប្រាសាទព្រោះវាអាចប៉ះរូបខាងក្រៅបានអញ្ចឹងណាអាចស្រូបទីឬក៏ប៉ះនៅរូបខាងក្រៅបានអានហៅថាប្រាសាទរូបហ្នឹងហើយដល់ជាវត្ថុមានន័យថាជាទីអាស្រ័យកើតឡើងនៃវិញ្ញាណបានហៅថាវត្ថុណាកុំច្រឡំវត្ថុរបស់របរជា things ជាអីហ្នឹងកិនយោនយំនៃវាអញ្ចឹងយល់ហ្នឹងហើយដូច្នេះ homework ហ្នឹងដូចចេះហើយមើលទៅមែនទេហ្នឹងហើយចេះហើយត្រូវអញ្ចឹងយើងកណថាមកជាប់ទៅដើម្បីចូលទៅបច្ចុប្បន្នខាងលើយើងថាចក្ខុវិញ្ញាណរមែងប្រកាសឡើងព្រោះអាស្រ័យចក្ខុប្រសាទប៉ះគប់និងរូបារម្មណ៍ការប្រជុំធម៌3ប្រការគឺចក្ខុប្រសាទរូបារម្មណ៍និងចក្ខុវិញ្ញាណនេះឯងឈ្មោះថាផស្សៈហ្នឹងដល់សោតវិញ្ញាណនឹងរមែងប្រកាសឡើងព្រោះអាស្រ័យសោតប្រសាទប៉ះគប់និងសត្តិរម្មណ៍ការប្រជុំនៃធម៌3ប្រការគឺសោតប្រសាទសត្តិរម្មណ៍នឹងសោតវិញ្ញាណនេះឯងឈ្មោះថាភាសាហ្នឹងហើយហ្នឹងហើយ homework សប្តាហ៍មុនឯដល់ឃានវិញ្ញាណចឹងដែរឃានវិញ្ញាណរមែងប្រកាសឡើងព្រោះអាស្រ័យឃានវត្តប្រាសាទប៉ះផ្ទុបនឹងគន្ធារម្មការប្រជុំនៃធោ3គឺឃានប្រាសាទគន្ធារម្មនិងឃានវិញ្ញាណនេះឯងឈ្មោះថាភាសៈណាតាមដាតជីវហាវិញ្ញាណរមែងប្រកាសឡើងព្រោះអាស្រ័យជីវហាប្រសាទប៉ះផ្ទុបនឹងរក្សារម្មការប្រជុំនៃធម៌3ប្រការគឺជីវហាប្រសាទនឹងរក្សារម្មនឹងចក្ខុវិញ្ញាណអះជីវហាវិញ្ញាណនេះឯងឈ្មោះថាភាសៈតាមកាយកាយវិញ្ញាណរមែងប្រកាសឡើងព្រោះអាស្រ័យកាយប្រសាទប៉ះផ្ទុបនឹងផោតថាពីរំការប្រជុំធម៌3ប្រការគឺកាយប្រសាទផោតថាពីរំនិងកាយវិញ្ញាណនេះឯងឈ្មោះថាភាសាតាមផ្លូវចិត្តមនោវិញ្ញាណរមែងប្រកាសឡើងព្រោះអាស្រ័យចិត្តឃើញទេអស់ប្រសាទឃើញទេហ្នឹងហ่ะព្រោះអាស្រ័យមโนឬក៏ចិត្តបាទគប់នឹងធម្មារម្មការប្រជុំធម៌3គឺចិត្តធម្មារម្មនិងមโนវិញ្ញាណឈ្មោះថាភាសាហ្នឹងហ่ะអូខេអញ្ចឹងបញ្ចប់ថ្ងៃហ្នឹងហ่ะហ្នឹងលក្ខណៈតិចតកៈរបស់ភាសាបញ្ចប់តាប៉ុន្តែនេះពេលរៀនចិត្តសឹកច្បាស់អានេះប៉ុន្តែគឺលក្ខណៈតិចតកៈរបស់ចិត្តសឹកហ្នឹងឯងយើងកំពុងរៀនភាសាជាបច្ច័យនៃអាយតនៈជាបច្ច័យនៃភាសាហ្នឹងអញ្ចឹងយើងយល់ពីភាសាអញ្ចឹងលក្ខណៈរបស់ភាសាហ្នឹងយើងកាន់តែច្បាស់លក្ខណៈកិច្ចផលរបស់វាហ្នឹងនៅពេលដែលយើងរៀនលក្ខណៈតិចតកៈហ្នឹងផស្សនៈលក្ខណោមានការប៉ះផ្ទុបនឹងអារម្មណ៍ជាលក្ខណៈស្អីដែលប៉ះផ្ទុបនឹងអារម្មណ៍គឺអាយតនៈខាងក្នុងហ្នឹងឯងហ្នឹងចក្ខុប្រសាទប៉ះនឹងរូបារម្មណ៍ទិជាហ្នឹងសតៈប៉ះនឹងសតិអារម្មណ៍លក្ខណៈរបស់ភាសាហ្នឹងទី2សង្ខតដនៈរសោមានឆ្ងល់ជួនកាលលក្ខណៈឥឡូវលក្ខណោអាហ្នឹងអាស្រ័យនឹងភាសាហៅថាលឹងហ្នឹងភេទ gender ភាសានេះគឺសង្គ្រោះចូលនៅក្នុងពងលឹងmasculine gender ដូចចឹងទៅពងលឹងអោបឋមវិភពហ្នឹងអោ
hay bờ na sừng cua châu nó không nẹp phong sạ cả lớn nó dù thời chân đó nó phết tơi phết mình pro mình say nó cứ ăn ăn đôi rẽ sang nó ngả nó ở đặc khơi nhà rẽ sang nó chỉ bạn tham ái bị phật hay miên ăn nó bị lớn nó cứ chỉ sừng cua châu nó không dù thời chân đó chỉ nẹp phong sạ cả lớn bên bài thế nòng khóa là nó đợi ít thầy lớn à vấn đề về miền miền tầm muối nữa nó không lưng muối muối nó về miền à sạ ti bẩm phật nó miền miền tạ ao tạ tê đấy miền ạ cà ron à nó tôi chỉ ao tạ ị cà ron xèn đôi chi bờ đôi chi riết trái bờ lấy thà rạch tệ miền a thì rạch tệ nó kịp bạ tham mà đấy chỉ ít thầy lưng ụ cỏ ròn phong lớn đôi việc thầy kia rụ cừu cái nhé kia rụ chẳng ở miền cừu rồi ở miền cô hay rồi sao ao đây ở đây cứ kia rụ chẳng đầm mòn bởi chỉ u cỏ ròn với tôi chỉ vinh nhủ nẹp prai ở tiệm miền vinh nhau ấy thì ở đây nó tỏ riêng chọn riêng và lấy ấy tam vật với giờ co và lấy nó cứ perfect mà chị ba chiên ăn lê thiệt ăn lê chúng ca và làm bà câu chở đó phần đời xa phía xa nó về cái ăn vậy tam vật cục mặt đằng ăn này phía xa và lấy sạch tầm miên thiệt bạch chay miên xây xây xóm nó năng năng tưởng ạ ưu tiên hoa thà cả rau tệ môi chân tức bởi miên cả rạ thiệt tâm miên ao bạch chay tâm miên tệ vọt tầm mà na tức bạch chung khi đâm bay xung quanh thả năng chiếp bạn thầm mạng chỉ cây giá sạp bò cầm mà về chỉ cạn dân tử cắt tử về chỉ cạn dân tử voice thì được chỉ passive voice active voice voice nó không phải sao mà lấy miếng pram nông ông lấy miếng ta được tập pi passive voice active voice ở hả nâng ok ta cùng khoal chăm hiền pi và lấy chăm dày ការរៀនបាលីសบายតែសួរគ្នាលើកពាក្យមួយឲ្យរោធាតរោបច្ច័យយ៉ាងនេះសบายរៀនអ្នករៀនបាលីក៏សบายរឿងសួរបាលីទៅហើយអ្នករៀនអភិធម្មដូចគ្នាក៏សบายរឿងសន្តានីអភិធម្មដែររឿងសบายរបស់យើងមកកកប៉ុនយើងមិនចេះរោសង្ខតនរៈសោមានការប្រមូលចិត្តនិងអារម្មណ៍ជាកិច្ចអញ្ចឹងភាសានឹងគឺវាប្រមូលចិត្តនិងអារម្មណ៍នឹងវាមានទូនាទីប្រមូលចិត្តនិងអារម្មណ៍នឹងឲ្យជួបគ្នានឹងភាសាចេតសិកហ្នឹងណាកិច្ចរបស់វាវាធ្វើឲ្យចិត្តនិងអារម្មណ៍នឹងជួបគ្នាចិត្តហ្នឹងហើយវិញ្ញាណវិញ្ញាណគឺចិត្តចិត្តគឺវិញ្ញាណភាសាចេតសិកឈ្មោះរបស់ចិត្តមានវេយ្យវចនៈច្រើនណាស់មានពាក្យតហតយៈហ្នឹងក៏ជាវិញ្ញាណដែរចិត្តតកោវិញ្ញាណដែរបណ្ឌរៈក៏ជាវិញ្ញាណដែរមែនសៈអីអីច្រើនមโนអីចឹងទៅវេវចនៈច្រើនសង្កតបច្ចុប្បដ្ឋានោមានការប្រជុំព្រមរវាងវត្ថុអារម្មណ៍និងវិញ្ញាណជាអាការៈប្រកបដល់ពេលវាប្រមូលវាលក្ខណៈហើយមកកិច្ចកិច្ចរបស់វាវាប្រមូលចិត្តនិងអារម្មណ៍ឲ្យជួបគ្នាដល់ពេលវាប៉ះគ្នាទាំងចិត្តទាំងអារម្មណ៍ទាំងវត្ថុជួបគ្នាវាប្រកាសឡើងប្រកាសឡើងគឺការប្រជុំរវាងវត្ថុ3ហ្នឹងគឺវត្ថុអារម្មណ៍និងវិញ្ញាណណាអាការៈប្រកាសរបស់ភាសាដែលយើងនិយាយមិញហ្នឹងហើយស្អីជាហេតុគៀកបំផុតដើម្បីឲ្យភាសាហ្នឹងកើតឡើងគឺអាយតនៈ6ខាងក្នុងហ្នឹងឯងបើអត់មានភ្នែកអត់មានតិចច្រមុះណ្ដាតកាយចិត្តភាសានឹងអត់មានណាហេតុគៀករបស់វាហេតុយ៉ាងចិត្តបកើយរបស់វាគឺអាយតនៈខាងក្នុងជាប់ដោយសង្ខេបយល់ខ្លះយល់ខ្លះខ្លះទៅស្មាដូចស្មាថាទៅភ្ជួរម្សាសិនអត់តាន់រស់ទេនឹងកាន់ភ្ជួរម្សាសិនឲ្យញាតញោមឃ្លានខ្លះទៅថាធัวនឹងមានតទៅទៀតថាមានច្រើនណាស់មោះទេ
bên tay sợp màu vinh máu nâu thả nặng vô lăng nê tì chi chì mô đạt cái chật nâng à nâng à hãy nhìn nhóm xạ mà công kích hướng chẳng ngái kích hướng thô nó công kích hướng chẳng ngái thấu kích ảnh năng á cái nạ khơi lư đăng khăn đăng ruột đăng phát hợp vẹn phụ bị phụp lộn nó biết miên màu tam na tê màu tam năng à lúc tự à lúc tự đo chương mê dạ xua thật ta khơi chương mê tam nà tam phân hình đai luôn ồ tư sẽ đập đồn trây tục bọc bà ẩn xua thật lư tam nà thì chị ta đây hãy đó là cầm nót đăng ban tha ca lư trong tay chỉ ca lư chọc hãy chọn play nhảy play tờ hãy chọn xây xây tờ chân hãy ban ta ca này dương mình vô là nâng tế xong bây tờ cách bạc để bạc thua nó cứ dương phá ở tam khá này tôi thức bón của bạn tam kia đây khôn kỳ điệp trum trâu khôn chua plung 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 u sẹt là nè thà trum trâu kháng cáo năng với mình đối trum trâu không nên tê nó phải để trum trâu tam đi hơi bị chụp ở cha mà chân mình nhận nhôm cọt từ vật thay vật ấy khôn kỳ điệp mình họp sai nè tôi nạp plung tôi nạp plung tôi nạp plung anh đang kể hai tập thi ca là o ca cục cung là o phần nghe tại cả cục rộng bên tên bộ phút mân xa xa nông tê bộ phút xa xa nè ọ cha bóng phút cứ cục rộng phân nê khu này tự chí khu này chứ mốc nát cái chật cứ nhỉ dây tuy bóng bà chạy hoi bà chạy tư bà chạy bánh dân chết à chết thầm mình phùm vô là nâng á chạy trong bàn ấy mà bà thèm đức bà ấy trong bà thèm ấy tha ọt miên trâu rô xa ấy bà thèm tê tôi mê cái dạ chẳng mê cái giá nó chết bỏ ấn tụi bên bạc khơi bây giờ xoay lòng ngập chân mơ tôi ý anh bơ mò thua thua này bạc chạp xong ngọp vậy nâng à chạp xong ngọp chạp ọ kì lạ tập từ bị bên bạc tụi bên tới tụi xong bỏ ấn cả nâng anh non ở toàn bàn thua chị ổ bật thả thì chứ mình mà chẳng dễ có mọi chùa chùa bò thua tao rồi ná có ớt lớp bí lâu bộ môi đang đài tập về mà vẫn xong bộ ông thắng bỏ bật bộ ông để chìm ra nấy nhưng bộ ông tục bận bát khơi pray xoay lòng ngặt chân cú nè hay nay mỗi nhưng bộ ông về nông miền kỳ lệ cứ thả bờ tàu bắt được bắt cả lại ngặt chân và cất chia ban ngọc là o hơi bộ ông ông thà mê lê mê kìa rong chăm sân tư chăm miên bị khổ nà mùi mà thơ ca nghe rồi bỏ nẹ chìm nuôn nẹ chăm nẹ tư ngày nâng xong đó các bạn tốt hơn tiết tròn tiệt à xong tiết xong bay đòn bạn xong bay đón và ông thà mê lê mê kìa ba tật thà cuột hám bay đòn hới nẹ nơi tay tụ tụ tròn tư nè sầm lăng cà cua chò và ông miền thật tớ tới nè bây giờ bộ phốt bờ rùi ấy nè sầm lăng cà cua chò miền này thành bờ cua tớ bờ kết thật cua và dân sầm ruồi mà bị xa sầm mánh nhá bờ nè kết thật cua tớ có tớ chò và nông nông phía xa của ông prata nè sầm lăng cà cua chò miền này ta chưa được luôn này nhỉ nè và ông đăng môn đăng thật tớ nó ắt bị giỏi thì cứ nấu chất đông mê hẳn đông ra nó ớt phùm nên nay chất đông mê hẳn đông ra và bút nó ngay mê thua nó ngay tôi khơi cô xoài nó bình thấu cái nhé ai đã phêl đã tớ tớ bốn ngọp mền đã ngọp dù à chất với ngọp tớ xếp tớ lộn nực khơi bố à cả lãnh tam ở đặc thang sầm đánh tha cái này nhà pray swai nó bị muốn chia nó cố vẫn họp bàn họp mơn cho nam tới việc đồ hay mấy cái dạng nó thọp thứ sạch nó cố nằng ba chỉ bẹ nó nằng nằng đồng phong tới ngọc chân tới sẹo này mất khơi nó luôn anh gì sạch thô lắm đó thô lắm khơi tăng nhẹ nhàng anh nhẹ nhảy khơi thằng cổ bông ta miên sợi snom sợi ai rom rệt ai chân tớ sẹp tầm miên rệt amad nam máu chập cho ban thập vợ ông
cho nên bên chân tất chỉ giải vô với tôi cắt các ba cho lên chân à lô phe có cắt à tô sạ có cắt bên nó nghe luôn một vinh có đâu ô cha bệ sa ma sam phật ô cha đăng thà anh mau nước miếng phải giỏi ấy tế vẫn đang mặc quạt anh nâng nâng à ban vơ tơ rô phong vinh ban phong tháng chẳng vậy ta có là gian là mất nôn chết nẹp bằng cao ơi vấn đề cái này nó hết ấy ban phụ ông mình khoát ở đạch khát bởi khoát ở đạch khát mê cái dạng nâng kịch bạp kịch thang mơ anh vừa nâu miên kỳ lệ hay tục ơi để anh nâu bẩm ráo ớt ơi anh tục bạc để bạc thua sao cái nhé ai kịch ở cọ anh mới tiết bà sân chia phụ ông cả nó xong phim ở tàu phim mê cái dạng nâng kịch khó tiết đây hay cho phụ ông chỉ sắp bao nhiêu phút mấy thằng mình đăng cái rương ấy gọi đăng đấy mấy có đăng thằng anh tự ọt và giói mấy có một khoát anh phong chân đã chân ọt ai thay ai bọn ban đừng ọt khoát hai khoát sắp tới chờ mà riêng vô mê kia bọn ông khắc lạc đây mà tha hơi thơ thơ tấu tha hơi tao hướng bỏ ai đó nâng à chăng nô bê để khơi thoa cứ khơi sự phê vẹt tiền lãi để cá bạc cọt tam phân tam tự chi tam chỉ mo tam đạt tam cai tam chất nâng chia thom mặt đà chỉ lệ cận nã trai lệ thoa khơi chăng thom mặt đà chăng bán nẹt để bỏ trâu thua bất bạc cọt nâng chỉ bộc quân mình miền pi mình miền sự trấu nè không chất nâng về ở miền pi về ở miền sự trấu về ở nhọc nhó về bước khơi thom mặt đà nó không thom mặt chia tiền lãi riêng thông mà đa chứ cả nạ lư cả nạ khơi ở à lâu dân đa từ này ở à lâu tịch tiết thật tục phân nùm tớ khơi nhỉ khơi nè khơi nô lư nè lư nô rô bê chi sập hê vẹt thua đại ca chung vinh pra cót chi vật đồ bỏ dân nâng ai nâng à trai lẽ nâng lẽ cả nạ bay á sao mà nhờ lẽ cả nạ nó hẳn để chăng tục hàng anh ta nó chúng cá para bị bị chạy cái tết thứ dân chờ lòng trai nó bay lẹ nó cứ lẹ cả nè toàn là hiện mùi tới ban dân hà tập trai lẹ dân ọt vô là nâng từ tiết cái vô bị trai lẹ nâng tụ phơi mình nương quên bên bờ tê in na sầm pâu trai lẹ tinh sầm bột tơ nập biên in na chẳng chối đó ta ca na mình vô bo ra mặt nâng chỉ ba hơi nghe nè chỗ chuột tôi không say im đắng này chẳng bàn thay bởi dân đâu không bây chứ đâu á đăng plâu mà chứ bà đá chọn mình ngoài thật lẽ chú thật lẽ ấy là ông lơ đàm chơ mơ plâu sân tâu xin này bê mơ plâu sân tâu riêng đôi trai lẽ nâng cà nà thế nó bô sát xùm bô trai lẽ cho chú mô tâu nập biển cái chi xùm bô trai lẽ ô chi ạ này chăng nâng chi tục khang nâng chi ạ nà ta nâng thà sóc bếp sóc giang hay nâng hay tập bốn mà nẹ phàm bòn rìa lên á đó hay chùm nuôn miên cùng nọt cả lấy space với miên miên cùng nọt á nâng đọc bê kia miên tên á trong khói làng đọc hẻ mờn sự bọn hay lôi cả năng thái á nè sự bộ thái trái lẹ kì cứ chỉ tao nập biến hay dân vì khả năng ơ xùm nào thế phân khẩn thà bà con mình vô có chưa tam kê nâng hỏi đang thơ mạch dân đang coi từ cái vi cái bao chẳng đừng đừng phép thầm mạch đừng prap pina tàu nà đấy nó được trải lộ cột trải lẽ cái do nắng bao sâu tiết hay không vuốt bọt thọ bầm lăng nẹt tay men chăng ná nâng à nâng à trai lẽ anh ấy chẳng cục giang với mình tiền với prai prul nâng à cả hai rồi luật cả hai rồi luật cả hai rồi luật cục giang chứ mới nữa lục lục có tạ thô tầng óc mến nở vẽ lục có tạ thô nở vẽ nó phẩm buồn
សោតាបត្តមគ្គសោតាបត្តិផលសកទាគិមិមគ្គសកទាគិមិផលអរហតមគ្គអរហតផល8ហ្នឹងក៏នៅក្នុងត្រៃលក្ខណ៍ហ្នឹងដែរអត់តន់ឆ្លងរួចពីត្រៃលក្ខណ៍ហ្នឹងទេជាលោកុត្តរៈតែនៅក្នុងត្រៃលក្ខណ៍ព្រោះវាកើតណាមគ្គចិត្តហ្នឹងវាកើតឡើងបហាកិលេសហើយវារលត់ទៅនៅក្នុងត្រៃលក្ខណ៍តួព្រះអរហន្តក៏នៅក្នុងត្រៃលក្ខណ៍ដែរមានតែមួយឯងដែលមិននៅក្នុងត្រៃលក្ខណ៍គឺនិព្វានហ្នឹងហើយហ្នឹងហើយដែលមិនមានវត្តមាននៅក្នុងត្រៃលក្ខណ៍គឺនិព្វានឲ្យតែមានបច្ច័យតតែងឲ្យកើតគឺនៅក្នុងត្រៃលក្ខណ៍ទាំងអស់មគ្គចិត្តមិនមែនជាទុក្ខអរិយសច្ចៈទេតែជាទុក្ខលក្ខណៈក្នុងត្រៃលក្ខណ៍អនិច្ចំទុក្ខំអនត្តានេះរាប់យកទាំងអស់សង្ខារធម៌ទាំងអស់ជាអនិច្ចំសង្ខារធម៌ទាំងអស់ជាទុក្ខំធម៌ទាំងអស់ជាអនត្តាឃើញពពុទ្ធសំដាយអត់មានចន្លោះសុំបែតន្តិចមិនថាអូសង្ខារធម៌មិនទៀងសង្ខារធម៌ជាទុក្ខសង្ខារធម៌អនត្តាអត់ទេចុងក្រោយព្រះអង្គដាក់អត់ឲ្យចន្លោះធម្មាអនត្តាធម្មារាប់ទាំងនិព្វានទៀតគ្រប់យ៉ាងអនត្តាហ្នឹងហើយបើអនិច្ចំរាប់យកតែសង្ខារធម៌ទេបញ្ញត្តិអត់រាប់ទេនិព្វានអត់រាប់ទេស្អីដែលវាមិនកើតអលត់ដែរមិនកើតអលត់មិនមែនជាអនិច្ចំនេះទល់តែវាមានស្អីប្រជុំឲ្យកើតបានហៅថាអនិច្ចំហើយទុក្ខនៅក្នុងត្រៃលក្ខណ៍ហ្នឹងមិនមែនទុក្ខលំបាកអត់លុយចាយឈឺថ្កាត់ដេកពេទ្យហៅថាទុក្ខឯងទុក្ខក្នុងទុយនេះគឺរបស់វានៅដដែលអត់កើតរបស់ដែលទ្រាំនៅដដែលអត់កើតហៅថាទុក្ខังអញ្ចឹងឯងបាននិព្វានមិនរាប់ចូលនៅក្នុងទុក្ខังនឹងទេពីព្រោះនិព្វានអត់ប្រែប្រួលឃើញទេនិព្វានអត់ប្រែប្រួលអសង្កតវិសង្ខាអីចឹងទៅអញ្ចឹងទុក្ខังក្នុងទីហ្នឹងសំបីកំពុងសើចហ្នឹងក៏ទុក្ខังនឹងដែរកំពុងថាថាសុកណាស់ហ្នឹងក៏ទុក្ខังនឹងដែរពីព្រោះអាសើចហ្នឹងមានទៀងណាស់បន្តិចឈប់សើចហ៎មែនទេហ្នឹងហើយអញ្ចឹងបានពាក្យកលែងបើយើងស្ដាប់ជាលក្ខណៈអភិធម្មមិនច្បាស់ស្ដាប់ប្រសូតដោយអនតលក្ខណៈសូតហ្នឹងព្រះអង្គសួរព្រះអង្គសួរថាមនាលពិខទាំងឡាយចក្ខុទៀងឬមិនទៀងហ្នឹងឬក៏រូបទៀងឬមិនទៀងពិខឆ្លើយថាអនិច្ចំផន្តេមិនទៀងទេព្រះអង្គហើយព្រះអង្គសួរថាចុះរបស់មិនទៀងហ្នឹងវាជាសុខឬទុក្ខណ៎ជាទុកហើយបើរបស់ណាមិនទៀងវាជាទុកអញ្ចឹងគួរឬប្រកាន់ថាហ្នឹងជាខ្លួនជារបស់ខ្លួនមិនគួរទេមិនពពុទ្ធទៅយល់ឆ្កុយតែឯងណាសួរវិខឲ្យឆ្លើយមានតែថាវាអញ្ចឹងមែនណាអញ្ចឹងមិនមើលពពុទ្ធសំដែងកន្លែងណាក៏អត់ច្រឡោះតែមើលទៅអត់មានអូភ្លេចច្រឡំអីដាក់ថែមបន្តិចទៀតអត់ទេមែនហើយតថាគតនិយាយលឿនពេកអានេះដូចខ្វះបន្តិចច្រឡំដាក់បន្តិចអត់ទេវែកញ៉ៃតបើមានច្រឡោះអីបន្តិចដូចសម្ដែងកន្លែងហ្នឹងចឹងថាសពេសង្ខារាអនិច្ចាឃើញទេធោទាំងឡាយសង្ខារធោទាំងឡាយគឺសំដៅដល់ធោដែលមានបច្ច័យតតែងវិលចុះវិលឡើងហ្នឹងសង្ខារធោកើតហើយរលត់កើតហើយរលត់ហ្នឹងឧបច្ចន្តិនិរុច្ឆន្តិធោដែលវាកើតហើយអលត់កើតហើយអលត់ហៅថាសង្ខារធោស្អីក៏ដោយស្អីក៏ដោយខាងក្នុងខាងក្រៅថាទាំងអស់មកចក្រវាលហ្នឹងហ្នឹងឲ្យទៅវាកើតហើយអលត់កើតហើយអលត់ទៅវិញហ្នឹងហៅថាសង្ខារធោប៉ុន្តែមិនសង្ខារដូចក្នុងបរិច្ចសមុប្បាទទេណាដុំថ្មមួយដុំមិនមែនសង្ខារក្នុងបរិច្ចឯណាបរិច្ចសមុប្បាទនិយាយតែកម្មឯហ្នឹងសង្ខារបច្ចយវិញ្ញាណហ្នឹងដល់ពេលយើងរៀនបានដឹងហើយតែមិនរៀនទេយកតែសង្ខារមួយម៉ាត់ឬស្មាថាពាក្យតែសង្ខារធោសង្ខារនឹងប្រែថារបស់កើតឬរលត់ទៅឆ្លោះគ្នាដល់គេនិយាយពីបដិច្ចសមុប្បាទសង្ខារសំដៅដល់អភិសង្ខារទេស្ដាប់លោកគ្រូនោះច្បាស់ណាស់តែឲ្យតែសង្ខារហ្នឹងថាមែនទេទៅរៀនបានដឹងសពេសង្ខារាទុក្ខាអញ្ចឹងរបស់សង្ខារធោទាំងអស់ហ្នឹងសុទ្ធតែជាទុក្ខព្រោះវាប្រែប្រួលអញ្ចឹង
tục khăn nâng anh chàng nâng bà này dây bì bọt thọ tạm mùi vậy mẹn bì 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 nây xe nế tay là bọt tạm mùi mẹn thà là bọt lạc chi anh chàng là bọt lạc thiết chi tục khăn mẹn ấy nè tạm mùi vậy ưu tiêu hoa thà phânêch mình tiền bao vì mình tiếng chỉ tục ta tục ăn tục ấy tục phânêch nâng ấy nâng ấy mẹn xe mùi tiết ấy anh ấy chẳng tục hắn chỉ biết bỏ ra dạy sinh khí tại tôi lỡ rồi bỏ đôi khí đó từ anh ta và thêm là bỏ khá tiệt à là bỏ anh ấy chẳng tục hắn nâng xuất tay chỉ anh ta hay và thêm là khá tiệt xóa bỏ màn cả đau phí à bài bố trọng màn bà nâng à ọt miên cao đồn lốt cả đói xong bay nập biên nâng cả đói có chỉ anh ta này vì bố khmiên là nà chỉ mà chả biết tì khmiên bị lòng thu xàm bọn ọt miên chị Anata nên là tôi vô nó biến như một thứ gì mày nói dường thế đêm toàn đo nó biến cho thằng Phật Na chọn bàn nó biến Phật Na chọn ra nó biến hạ đôi bàn nó biến bàn say giống đó nè ngài vì đâu ta bàn sọc từ tiên đó ở sân không bàn sọc nó hết nó mới cao tục tí đấy chẳng hạn đấy cha mà tịch cầu chứ nữa nâng phần nâng cho